Welcome to the Voice of America in Khmer. សួស្តីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយតាមវិទ្យុរបស់ VOA នៅរាត្រីថ្ងៃសុក្រទី28ខែមិថុនាឆ្នាំ2024នេះខ្ញុំលីម៉ូរីវ៉ាន់និងសហការីនៃក្រុមផ្សាយជាខេមរៈភាសាសូមស្វាគមន៍ប្រិយមិត្តពីរដ្ឋធានី Washingtonនៅក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះយើងមានសេចក្តីរាយការណ៍អំពីលោកហ៊ុនសែនស្នើឲ្យបង្កើតច្បាប់ដែលអាចកំចាត់បណ្ដាញដែលមានទំនាក់ទំនងជាមួយក្រុមជំទាស់នៅក្រៅប្រទេសកម្ពុជានិងបារាំងសម្លឹងមើលការពង្រីកការវិនិយោគជាមួយគ្នាកម្មវិធីព័ត៌មានអវកាសខែនេះស្ដីអំពីចិនក្រុមបេសកកម្មរុករកអវកាសជ្រៅថ្មីថ្មីបន្ទាប់ពីការរុករកព្រះច័ន្ទដ៏ជោគជ័យជនភៀសខ្លួនដែលនៅស្រុកកំណើតប្រថុយត្រឡប់ទៅអ៊ុយក្រែនវិញមុនសង្គ្រាមចប់ហើយនឹងសេចក្តីរាយការណ៍អំពីគណបកប្រជាធិបតេយ្យធ្វើឲ្យគណបកសាធារណរដ្ឋជាប់កំណត់ត្រាតាមរយៈការបោះឆ្នោតលើសិទ្ធិបន្តពូជអស់លោកអ្នកនាងកំពុងតែស្ដាប់ការផ្សាយរបស់ VOA ពីរដ្ឋធានី Washingtonក្នុងពិធីប្រារព្ធខួបលើកទី73នៃការបង្កើតគណបកប្រជាជនកម្ពុជាអតីតនាយករដ្ឋមន្ត្រីលោកហ៊ុនសែននិងជាប្រធានគណបកប្រជាជនកម្ពុជាបានស្នើឲ្យរដ្ឋាភិបាលពិចារណាធ្វើវិសោធនកម្មច្បាប់ដើម្បីកម្ចាត់ឬរំសាយចោលគណបកដែលមានបណ្ដាញជាមួយអ្នកនយោបាយជំទាស់នៅក្រៅប្រទេសកាលពីខែមីនាចលនាខ្មែរដើម្បីប្រជាធិបតេយ្យត្រូវបានបង្កើតឡើងនៅសហរដ្ឋអាមេរិកដោយក្រុមមន្ត្រីរបស់អតីតគណៈបកសង្គ្រោះជាតិកញ្ញាសៅដាវីរាយការណ៍ឲ្យ VOA ពីរាជធានីភ្នំពេញដូចតទៅអតីតនាយករដ្ឋមន្ត្រីលោកហ៊ុនសែននិងបច្ចុប្បន្នជាប្រធានប្រឹក្សាភិបាលនៅថ្ងៃសុក្រនេះបានស្នើឲ្យរដ្ឋាភិបាលថ្មីដែលដឹកនាំដោយកូនប្រុសរបស់លោកពិចារណាធ្វើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយដើម្បីបើកផ្លូវឲ្យកម្ចាត់គណបកឬបណ្ដាញដែលមានទំនាក់ទំនងនឹងមន្ត្រីជំទាស់នៅក្រៅប្រទេសលោកហ៊ុនសែនប្រធានគណបកប្រជាជនកម្ពុជាបានថ្លែងបែបនេះនៅក្នុងសន្ទរកថាមួយក្នុងពិធីប្រារព្ធខួបលើកទី73នៃការបង្កើតគណបកប្រជាជនកម្ពុជានៅវិមាន7មករារាជធានីភ្នំពេញលោកហ៊ុនសែនថ្លែងថាវាជារឿងចាំបាច់ដែលរដ្ឋាភិបាលត្រូវតែធ្វើវិសោធនកម្មច្បាប់ក្នុងការកំចាត់ឬរំសាយចោលគណបកឬក្រុមដែលមានទំនាក់ទំនងជាមួយរដ្ឋាភិបាលដែលបង្កើតនៅបរទេសឬមានគម្រោងបង្កើតនៅបរទេសយើងមិនអាចឲ្យពួកគេមានក្បាលម៉ាស៊ីនជារដ្ឋាភិបាលនៅក្រៅប្រទេសហើយមានសមាជិកធ្វើសកម្មភាពនៅក្នុងប្រទេសបានទេដូច្នេះខ្ញុំសូមអព្ភិលទៅចំពោះរាជរដ្ឋាភិបាលពិនិត្យពិចារណាលើរឿងនេះវិសោធនកម្មច្បាប់តាក់ទងនឹងច្បាប់បង្កើតគណៈបកនយោបាយនិងច្បាប់ដទៃទៀតប្រសិនបើពួកគេបង្កើតនៅរដ្ឋាភិបាលនៅប្រទេសលោកហ៊ុនសែនសង្កត់ធ្ងន់ថាប្រសិនបើគណៈបកនិរទេសនៅក្រៅប្រទេសដែលបង្កើតឬគ្រោងបង្កើតរដ្ឋាភិបាលនៅក្រៅប្រទេសនោះរដ្ឋាភិបាលកម្ពុជាក៏មិនអាចទុកគណៈបកនយោបាយស្របច្បាប់នៅកម្ពុជាបានតទៅទៀតដែរ
កាលពីចុងខែមីនាឆ្នាំ2024ចលនាខ្មែរដើម្បីប្រជាធិបតេយ្យត្រូវបានបង្កើតឡើងក្នុងគោលបំណងប្រមូលផ្តុំខ្មែរនៅក្រៅប្រទេសដើម្បីរួមគ្នាស្ដារលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាចលនានេះត្រូវបានចូលរួមគាំទ្រដោយលោកសំរងស៊ីអ្នកស្រីមូសុកហួរនិងអតីតមន្ត្រីជាន់ខ្ពស់គណៈបកជំទាស់ផ្សេងទៀតដែលកំពុងនិរទេសខ្លួននៅក្រៅប្រទេសប៉ុន្តែលោកសំរងស៊ីធ្លាប់ថ្លែងថាលោកមិនមានតំណែងឬមុខនីតិអ្វីក្នុងចលនានេះឡើយប៉ុន្តែលោកចូលរួមជាអ្នកគាំទ្រចលនាមួយនេះដែលលោកថាមានគំនិតនិងគោលដៅដូចរូបលោកដែរលោកអ៊ុំសំអានអតីតតំណាងរាជគណៈបកសង្គ្រោះជាតិដែលកំពុងរស់នៅសហរដ្ឋអាមេរិកប្រាប់ VOA ថាគណៈបកសង្គ្រោះជាតិមិនមានគម្រោងបង្កើតរដ្ឋាភិបាលនិរទេសនៅក្រៅប្រទេសនោះទេលោកយល់ថាចំពោះការលើកឡើងរបស់អតីតនាយករដ្ឋមន្ត្រីលោកហ៊ុនសែនគ្រាន់ជាការព្រួយបារម្ភមួយរបស់រដ្ឋាភិបាលថ្មីតែប៉ុណ្ណោះលោកអ៊ុំសំអានបន្តថាប្រសិនបើមានការបង្កើតរដ្ឋាភិបាលនិរទេសនៅក្រៅប្រទេសពិតមែនវាក៏មិនមែនជារឿងខុសច្បាប់ឡើយហើយគណៈបកណាឬក្រុមណាដែលមានទំនាក់ទំនងជាមួយរដ្ឋាភិបាលក្រៅប្រទេសក៏មិនមែនជារឿងខុសច្បាប់ដែរលោកអ៊ុំសំអានយល់ឃើញថាគណៈបកកណ្ដាលអំណាចរបស់លោកហ៊ុនសែនភ័យខ្លាចស្រមោលរបស់គណៈបកសង្គ្រោះជាតិនិងតែងបង្ក្រាបអ្នកដែលមានទំនាក់ទំនងជាមួយគណៈបកនេះលោកហ៊ុនសែនក៏ភ័យខ្លាចស្រមោលរបស់គណៈបកសង្គ្រោះជាតិដូច្នេះក៏តែងតែបង្ក្រាបទៅលើក្រុមណាឬបកណាដែលមានទំនាក់ទំនងជាមួយនឹងមន្ត្រីជាន់ខ្ពស់ឬក៏ត្រាប់ដឹកនាំរបស់គណៈបកសង្គ្រោះជាតិដែលបានរស់នៅក្រៅប្រទេសលោកហ៊ុនសែនគឺមានបំណងមួយគឺមិនចង់ឲ្យគណៈបកប្រឆាំងអាចយកឈ្នះទៅលើគណៈបកប្រជាជនឬអាចប៉ះពាល់ទៅដល់ការកាន់អំណាចផ្ដាច់ការតពុយរបស់ទទួលហ៊ុននោះទេអញ្ចឹងហើយគាត់ព្យាយាមកម្ចាត់គណៈបកដៃគូណាដែលជាបន្លាក្នុងកែប្រែរបស់ទទួលហ៊ុននិងគណៈបកប្រជាជនណាដូចជាការរំលាយគណៈបកសង្គមជាតិកន្លងមកការហាមមិនឲ្យគណៈបកភ្លើងទៀនចូលរួមការបោះឆ្នោតអញ្ចឹងឯងបាទគូបញ្ជាក់ថាគណៈបកសង្គ្រោះជាតិត្រូវបានរំលាយកាលពីឆ្នាំ2017ក្រោមបទចោទថាមានការខុបខិតជាមួយបរទេសដើម្បីផ្ដួលរលំរដ្ឋាភិបាលកម្ពុជារាជការពារិជ្ជធានីភ្នំពេញនាងខ្ញុំសាដាវី VOA លោកអ្នកនាងកំពុងតែស្ដាប់កម្មវិធីផ្សាយរបស់ VOA ពីរដ្ឋធានី Washingtonសភាពាណិជ្ជកម្មនិងឧស្សាហកម្មបារាំងកម្ពុជានឹងរៀបចំវេទិកាធុរកិច្ចបារាំងកម្ពុជាក្នុងរាជធានីភ្នំពេញនិងក្រុងព្រះសីហនុនៅខែក្រោយដើម្បីលើកកម្ពស់ការវិនិយោគពាណិជ្ជកម្មរបស់ក្រុមហ៊ុនបារាំងនៅកម្ពុជាជំរុញការអភិវឌ្ឍដោយចីរភាពនិងបង្កើនទំនាក់ទំនងសេដ្ឋកិច្ចរវាងប្រទេសទាំងពីរលោកសឹមច័ន្ទសំណាងរាយការណ៍ឲ្យ VOA ពីរាជធានីភ្នំពេញដូចតទៅមន្ត្រីកម្ពុជានិងបារាំងបានអះអាងអំពីទំនាក់ទំនងល្អរវាងប្រទេសទាំងពីរហើយសម្លឹងមើលពង្រឹងភាពជាដៃគូក្នុងការវិនិយោគជាមួយគ្នានៅពេលខាងមុខដើម្បីឈានទៅសម្រេចបានការរំពឹងនេះសភាពាណិជ្ជកម្មនិងឧស្សាហកម្មបារាំងកម្ពុជានឹងរៀបចំវេទិកាធុរកិច្ចបារាំងកម្ពុជាលើកទី2ចំនួន3ថ្ងៃក្នុងរាជធានីភ្នំពេញនិងខេត្តព្រះសីហនុចាប់ពីថ្ងៃទី8ដល់ថ្ងៃទី10ខែកក្កដាខាងមុខនេះក្នុងគោលបំណងឲ្យដំណាងក្រុមហ៊ុនបារាំងស្វែងយល់កាន់តែច្បាស់ពីទីតាំងភូមិសាស្ត្រនិងទីផ្សាររបស់កម្ពុជាវេទិកាធុរកិច្ចបារាំងកម្ពុជានេះធ្វើឡើងក្រោមកិច្ចសហការជាមួយគណៈកម្មាធិការទីប្រឹក្សាពាណិជ្ជកម្មក្រៅប្រទេសបារាំងប្រចាំកម្ពុជានិងសភាពាណិជ្ជកម្មកម្ពុជាក្រោមការគាំទ្ររបស់ស្ថានទូតបារាំងប្រចាំកម្ពុជាសហព័ន្ធនយោជកបារាំងអន្តរជាតិនិងសមាគមអុកញ៉ាកម្ពុជានៅក្នុងសន្និសីទព័ត៌មានស្ដីពីការរៀបចំវេទិកាធុរកិច្ចបារាំងកម្ពុជាឆ្នាំ2024នាថ្ងៃសុក្រនេះប្រធានសភាពាណិជ្ជកម្មនិងឧស្សាហកម្មបារាំងកម្ពុជាលោកស៊ីរ៉ូជេរ៉តលើកឡើងថា
ការរៀបចំឡើងវេទិកាធុរកិច្ចបារាំងកម្ពុជានេះគឺដោយសារតែមើលឃើញពីការរីកចម្រើននៃទំនាក់ទំនងរវាងប្រទេសទាំងពីរនិងជាឱកាសមួយឲ្យក្រុមហ៊ុនបារាំងយល់កាន់តែច្បាស់ពីទីផ្សារនិងសក្តានុពលរបស់ប្រទេសកម្ពុជាលោកបន្តថាវេទិកាធុរកិច្ចមួយនេះក៏នឹងនាំយកក្រុមហ៊ុនបារាំងដែលមានសកម្មភាពស្រាប់នៅកម្ពុជាឲ្យបង្កើនទំនាក់ទំនងជាមួយអាជ្ញាធរកម្ពុជានិងទំហំផលិតកម្មរបស់ខ្លួនផងដែរលោកថ្លែងជាភាសាបារាំងនិងត្រូវបានប្រែសម្រួលជាភាសាខ្មែរថាខ្ញុំចង់គូបញ្ជាអំពីភាពរស់រវើកអំពីភាពរស់រវើកដែលវេទិកាធុរកិច្ចនេះអាចផ្ដល់សន្ទុះទៅដល់ទំនាក់ទំនងសេដ្ឋកិច្ចប្រទេសកម្ពុជាជាពិសេសទំនាក់ទំនងសេដ្ឋកិច្ចដែលមានកាលពីក្នុងពីមុនពីពេលមុនហើយយើងមានសំណោះរីករាយដោយសារយើងអាចរៀបចំវេទិកាធុរកិច្ចនេះសាជាថ្មីដោយមានការជួយជ្រោមជ្រែងពីសភាពាណិជ្ជកម្មនៅឧស្សាហកម្មបារាំងកម្ពុជាក្រុមទីប្រឹក្សាពាណិជ្ជកម្មក្រៅប្រទេសបារាំងប្រចាំកម្ពុជាក៏ដូចជាមានកិច្ចសហការអំពីសភាពាណិជ្ជកម្មកម្ពុជាប្រធានសភាពាណិជ្ជកម្មនិងឧស្សាហកម្មបារាំងកម្ពុជារូបនេះបញ្ជាក់ទៀតថានៅក្នុងកិច្ចប្រជុំធុរកិច្ចបារាំងកម្ពុជានេះក៏នឹងមានការចូលរួមពីតំណាងរដ្ឋាភិបាលកម្ពុជាដែលមានការជជែកដេញដោលនិងពិភាក្សាលើការវិនិយោគក្នុងវិស័យសំខាន់ៗរបស់កម្ពុជាបើតាមលោក Zero Gerard នៅក្នុងថ្ងៃបញ្ចប់នៃវេទិកាធុរកិច្ចក៏នឹងមានទស្សនកិច្ចតំបន់សេដ្ឋកិច្ចពិសេសនិងតំបន់ផ្សេងទៀតនៃខេត្តព្រះសីហនុដើម្បីឲ្យតំណាងក្រុមហ៊ុនរបស់បារាំងស្វែងយល់កាន់តែច្បាស់ពីគោលបំណងនិងទីតាំងនៃការវិនិយោគនៅក្នុងប្រទេសកម្ពុជាបើតាមសេចក្តីប្រកាសព័ត៌មានរបស់ស្ថានទូតបារាំងប្រចាំកម្ពុជាដែល VOA ទទួលបានតំណាងពីក្រុមហ៊ុនរបស់បារាំងសំខាន់ៗជាច្រើននឹងមានវត្តមាននៅក្នុងវេទិកាធុរកិច្ចបារាំងកម្ពុជារួមមានក្រុមហ៊ុនសំណង់និងហេដ្ឋារចនាសម្ព័ន្ធ Digital សុខាភិបាលធម្មពលនគរូបនីយកម្មទេសចរដឹកជញ្ជូនកសិកម្មនិងកសិអាហារនិងក្រុមហ៊ុនការអភិវឌ្ឍប្រកបដោយចីរភាពនិងបរិស្ថានជាដើមវេទិកាធុរកិច្ចនេះនឹងជួយពង្រឹងទំនាក់ទំនងសេដ្ឋកិច្ចបារាំងកម្ពុជានិងជាឱកាសពិសេសសម្រាប់ក្រុមហ៊ុនដែលមានចំណាប់អារម្មណ៍អំពីការអភិវឌ្ឍសេដ្ឋកិច្ចព្រមទាំងស្វែងយល់ពីសក្តានុពលនានាដែលកម្ពុជាផ្ដល់ឲ្យទាំងនៅក្នុងដៃគូជាយុទ្ធសាស្ត្រថ្នាក់ដឹកនាំនយោបាយនិងអ្នកជំនាញនៅកម្ពុជាផងដែរឯអគ្គរដ្ឋទូតបារាំងប្រចាំកម្ពុជាលោកហ្សាប៉េឡេថ្លែងថាវេទិកាធុរកិច្ចបារាំងកម្ពុជាដែលនឹងប្រព្រឹត្តទៅនៅពេលខាងមុខនេះគឺដើម្បីឲ្យក្រុមហ៊ុនបារាំងដែលមានគោលបំណងធ្វើការវិនិយោគនៅកម្ពុជាបានជួបពិភាក្សាជាមួយធុរជននៅកម្ពុជានិងបង្កើនទំនាក់ទំនងសេដ្ឋកិច្ចរបស់ប្រទេសទាំងពីរលោកថ្លែងជាភាសាបារាំងនិងត្រូវបានប្រែសម្រួលជាភាសាខ្មែរថាខ្ញុំគិតថាវេទិកាធុរកិច្ចនេះគឺធ្វើឡើងដើម្បីផ្សារភ្ជាប់ទំនាក់ទំនងសេដ្ឋកិច្ចរវាងក្រុមហ៊ុនឬទំនាក់ទំនងពាណិជ្ជកម្មយើងសង្កេតឃើញថាវិស័យសំខាន់ដែលយើងលើកឡើងនៅក្នុងវេទិកានេះមានដូចជាធម្មពលហើយយើងពិតជាបានទទួលនៅសំណើពីខាងកម្ពុជាដើម្បីវិនិយោគទៅលើវិស័យនោះហើយយើងមួយទៀតគឺមានវិស័យដែលសំខាន់ផងដែរនៅក្នុងដែលយើងនៅលើកឡើងនោះគឺវិស័យកសិកម្មហើយមួយទៀតគឺកសិឧស្សាហកម្មហើយនិងសុខាភិបាលការវិនិយោគរបស់បារាំងនៅកម្ពុជាក៏មានការកើនឡើងផងដែរក្នុងនោះមានទំហំទឹកប្រាក់ប្រមាណ560លានអឺរ៉ូឬជិតប្រមាណ600លានដុល្លារអាមេរិកជាពិសេសក្នុងវិស័យសំណង់កសិឧស្សាហកម្មនិងសេវាដែលនោះមានវត្តមានក្រុមហ៊ុនរបស់បារាំងនៅកម្ពុជាជាង400ក្រុមហ៊ុននេះបើតាមសេចក្តីប្រកាសព័ត៌មានរបស់ស្ថានទូតបារាំងប្រចាំកម្ពុជាអ្នកអង្គការគិតមេងប្រធានសភាពាណិជ្ជកម្មកម្ពុជាថ្លែងនៅក្នុងសន្និសីទព័ត៌មានអំពីវេទិកាធុរកិច្ចបារាំងកម្ពុជាថាកម្ពុជានិងបារាំងមានទំនាក់ទំនងល្អនិងស្និទ្ធរមួតជាមួយគ្នាតាំងពីយូរមកហើយទន្ទឹមគ្នានឹងការប្រព្រឹត្តទៅនៃវេទិកាធុរកិច្ចបារាំងកម្ពុជាលោកកិតមេងលើកឡើងថាប្រទេសកម្ពុជានិងបារាំងមានមហិច្ឆតាក្នុងការពង្រឹងភាពជាដៃគូក្នុងការវិនិយោគបំលាស់បដូរពាណិជ្ជកម្មក៏ដូចជាទាក់ទាញឲ្យមានការវិនិយោគបារាំងមកកម្ពុជាកាន់តែច្រើនជាងមុនបន្ថែមទៀតលោកថ្លែងជាភាសាអង់គ្លេសនិងត្រូវបានប្រែសម្រួលជាភាសាខ្មែរថា The reason is very simple because French has been here for many years
and it's not been so actively except the airport. ហេតុផលគឺសាមញ្ញណាស់ដោយសារតែប្រទេសបារាំងបានមកកម្ពុជាជាច្រើនឆ្នាំហើយការវិនិយោគបារាំងមិនសកម្មខ្លាំងនោះទេលើកលែងតែការវិនិយោគលើព្រលានយន្តហោះតែប៉ុណ្ណោះដូច្នេះខ្ញុំជឿជាក់ថាជាមួយនឹងកិច្ចប្រជុំកំពូលនេះដែលនឹងធ្វើនៅខែក្រោយខ្ញុំជឿថានឹងមានសញ្ញាវិជ្ជមានជាច្រើនអំពីទំនាក់ទំនងបារាំងនិងកម្ពុជាប្រធានសភាពាណិជ្ជកម្មកម្ពុជាក៏រំពឹងនឹងទទួលបានគម្រោងវិនិយោគនិងអភិវឌ្ឍជាច្រើនផ្សេងទៀតពីភាគីបារាំងដើម្បីជាផ្នែកមួយនៃការជំរុញឲ្យកំណើនសេដ្ឋកិច្ចកម្ពុជាកាន់តែរីកចម្រើនឡើងនិងផ្តល់ឱកាសការងារសម្រាប់ប្រជាជនកម្ពុជាក្នុងឆ្នាំ2023ទំហំនៃបំលាស់ប្តូរពាណិជ្ជកម្មរវាងកម្ពុជានិងបារាំងមានចំនួន1363លានអឺរ៉ូឬប្រមាណ1462លានដុល្លារអាមេរិកដែលបារាំងបានក្លាយជាដៃគូពាណិជ្ជកម្មទី2របស់កម្ពុជានៅអឺរ៉ុបបន្ទាប់ពីប្រទេសអាល្លឺម៉ង់ការនាំចេញរបស់បារាំងមកកម្ពុជាកាលពីឆ្នាំ2023បានកើនឡើងចំនួន 31% ធៀបនឹងឆ្នាំ2022ដែលផ្ដោតលើផលិតផលកសិអាហារឱសថនិងលោហៈចំណែកការនាំចេញរបស់កម្ពុជាទៅប្រទេសបារាំងវិញមានទំហំទឹកប្រាក់1192លានអឺរ៉ូឬប្រមាណ71300លានដុល្លារអាមេរិកដែលប្រោសំខាន់ក្នុងវិស័យវិញ្ញាភ័ណ្ឌផលិតផលកសិអាហារនិងតូចក្រយាននេះបើតាមសេចក្តីប្រកាសព័ត៌មានរបស់ស្ថានទូតបារាំងរីការប្រជាធិបតេយ្យនេះភ្នំពេញខ្ញុំសំច័ន្ទសំណាង VOAអស់លោកអ្នកនាងកំពុងតែស្ដាប់កម្មវិធីផ្សាយរបស់ VOA ពីរដ្ឋធានី Washington យានអវកាសឆាងអេសិចរបស់ចិនបានចុះចតនៅលើផែនដីកាលពីថ្ងៃអង្គារដោយបញ្ចប់បេសកកម្មជាប្រវត្តិសាស្ត្រដឹកយកសំណាក់ដីនិងថ្មដំបូងគេពីផ្នែកឆ្ងាយនៃព្រះច័ន្ទបន្ទាប់ពីការជោគជ័យដ៏ធំធេងនេះប្រទេសចិនបានប្រកាសបេសកកម្មរុករកអវកាសជ្រៅថ្មីថ្មីបន្ថែមទៀតទីភ្នាក់ងារសារព័ត៌មាន Reuters រាយការណ៍អំពីរឿងនេះលោកចាប់ចត្រានៃ VOA ជូនសេចក្តីប្រែសម្រួលក្នុងកម្មវិធីព័ត៌មានអវកាសខែនេះដូចតទៅនៅក្នុងព័ត៌មានអវកាសសម្រាប់ខែមិថុនានេះមន្ត្រីចិនបាននិយាយនៅក្នុងសន្និសីទសារព័ត៌មានមួយកាលពីថ្ងៃប្រហ័សថាប្រទេសចិនគ្រោងនឹងធ្វើបេសកកម្មរុករកអវកាសដ៏ជ្រៅជាបន្តបន្ទាប់ក្នុងរយៈពេលពី10ទៅ15ឆ្នាំខាងមុខនេះបើយោងតាមការរាយការណ៍របស់ទីភ្នាក់ងារសារព័ត៌មាន Reuters លោក Bian Shigeng នាយករងនៃរដ្ឋបាលជាតិអវកាសចិនបាននិយាយថានៅពេលអនាគតប្រទេសចិននឹងផ្តោតលើការរុករកព្រះច័ន្ទនិងការរុករកភពនានាលោក Bian ថ្លែងថាតទៅនឹងការរុករកព្រះច័ន្ទបន្ទាប់ពីជោគជ័យនៃបេសកកម្ម Chang E6 យើងនឹងចាប់ផ្ដើមបេសកកម្ម Chang E7 និង Chang E8 ភារកិច្ចចម្បងនៃបេសកកម្ម Chang E7 គឺធ្វើការស្ទង់មើលលើធនធាននៅក្នុងតំបន់ប៉ូលខាងត្បូងនៃព្រះច័ន្ទបេសកកម្ម Chang E8 នឹងផ្ដោតការផ្ទៀងផ្ទាត់បច្ចេកទេសលើការប្រើប្រាស់ធនធាននៅលើព្រះច័ន្ទមន្ត្រីរបស់អង្គការសហប្រជាជាតិកាលពីថ្ងៃអង្គារទី25ខែមិថុនាបានសាទរចំពោះជោគជ័យជាប្រវត្តិសាស្ត្រនៃបេសកកម្មរុករកព្រះច័ន្ទ Chang E6 របស់ប្រទេសចិនបន្ទាប់ពីយាននេះបានវិលត្រឡប់មកផែនដីវិញនៅថ្ងៃនេះដោយនាំយកគំរូដំបូងដែលមិនធ្លាប់មានពីផ្នែកឆ្ងាយនៃព្រះច័ន្ទជាមួយនឹងភាពជោគជ័យដែលត្រូវបានគេមើលឃើញថាជាជ័យជំនះដ៏សំខាន់មួយសម្រាប់សហគមន៍វិទ្យាសាស្ត្រពិភពលោកបេសកកម្ម Chang E6 បានបញ្ចប់ការធ្វើដំណើររយៈពេល53ថ្ងៃរបស់ខ្លួនដោយបានចុះចតនៅតំបន់ស្វាយ័តម៉ុងហ្គោលីខាងក្នុងនៃភាគខាងជើងប្រទេសចិនកាលពីថ្ងៃទី25ខែមិថុនាដោយបានក្លាយជាយានអវកាសដំបូងគេបង្អស់ដែលអាចទាញយកនិងបញ្ជូនមកវិញដោយជោគជ័យនៅគំរូពីផ្នែកឆ្ងាយរបស់ព្រះច័ន្ទហើយត្រួសត្រាយផ្លូវសម្រាប់អ្នកវិទ្យាសាស្ត្រក្នុងការរករកអាចកំបាំងដ៏មានសក្តានុពលអំពីព្រះច័ន្ទលោក Staffan Dujarric
អ្នកនាំពាក្យរបស់អគ្គលេខាធិការអង្គការសហប្រជាជាតិលោក Antonio Guterres បានសរសើរបេសកកម្មនេះថាជាសមិទ្ធផលដ៏គួរឲ្យកត់សម្គាល់ក្នុងអំឡុងពេលសន្និសីទសារព័ត៌មាននៅទីក្រុងញូវយ៉កកាលពីថ្ងៃទី25ខែមិថុនាហើយក៏បានចង្អុលបង្ហាញពីកម្រិតនៃកិច្ចសហប្រតិបត្តិការអន្តរជាតិដែលពាក់ព័ន្ធនឹងគម្រោងនេះលោក Duterte និយាយថាcollaboration in terms of outer space affairs វាក៏ជាការបង្ហាញដ៏អស្ចារ្យនៃកិច្ចសហប្រតិបត្តិការអន្តរជាតិក្នុងលក្ខខណ្ឌនៃកិច្ចការអវកាសយើងយល់ថាក៏មានក្រុមមកពីប្រទេសអ៊ីតាលីបារាំងប៉ាគីស្ថាននិងទីភ្នាក់ងារអវកាសអឺរ៉ុបចូលរួមផងដែរវាក៏សំខាន់ផងដែរដោយដែលយើងយល់ហើយថាគំរូប្រច័ណ្ឌដ៏មានតម្លៃនឹងត្រូវបានចែករំលែកជាមួយអ្នកស្រាវជ្រាវជុំវិញពិភពលោកប្រទេសចិនក៏នឹងធ្វើការជាមួយដៃគូអន្តរជាតិដើម្បីរួមគ្នាសាងសង់ស្ថានីយ៍អន្តរជាតិដើម្បីស្រាវជ្រាវប្រច័ណ្ឌចែករំលែកនិងប្រើប្រាស់លទ្ធផលនៃការរុករកប្រច័ណ្ឌនេះបើយោងតាមលោក Bian Shigeng នាយករងនៃរដ្ឋបាលជាតិអវកាសចិនលោក Bian ថ្លែងថាតែ行星探测方面呢国家已经批准了行星探测តាក់ទងនឹងការរុករកភពប្រទេសចិនបានអនុម័តបេសកកម្មរុករកភពចំនួន4ដែលនឹងបញ្ចប់ក្នុងរយៈពេល10ទៅ15ឆ្នាំខាងមុខនៅពេលអនាគតយើងនឹងអនុវត្តបេសកកម្មរុករកផ្កាយព្រះគ្រោះទៅយកគំរូពីភពអង្គារនិងរុករកប្រព័ន្ធភពដោយផ្ដោតលើគោលបំណងវិទ្យាសាស្ត្រដូចជាប្រភពដើមនឹងការវិវត្តនៃប្រព័ន្ធព្រះអាទិត្យឥទ្ធិពលនៃវត្ថុតូចៗក្នុងអវកាសនិងសកម្មភាពព្រះអាទិត្យនៅលើផែនដីក៏ដូចជារោគមើលព័ត៌មានពីជីវិតក្រៅភពផែនដីលោក Bian បានបន្ថែមថាប្រទេសចិនក្រុងចាប់ផ្ដើមបេសកកម្ម Tianwen-2 នៅឆ្នាំ2025សម្រាប់ការរករោផ្កាយព្រះគ្រោះដែលនឹងកំណត់គោលដៅផ្កាយព្រះគ្រោះនៅជិតផែនដីសម្រាប់ការហោះហើរទៅយកសំណាក់មកវិញលោក Bian បន្ថែមទៀតថាបេសកកម្ម Tianwen-3នឹងត្រូវបានអនុវត្តនៅប្រហែលឆ្នាំ2030ដើម្បីប្រមូលយកសំណាក់ភពអង្គារមកផែនដីហើយបេសកកម្ម Tianwen-4 នឹងត្រូវចាប់ផ្ដើមនៅឆ្នាំ2030ដើម្បីរុករកប្រព័ន្ធភពព្រះហ័ស ពីរដ្ឋធានី Washington ខ្ញុំចាប់ចត្រា VOA សួស្តីអលូណេតនាងជាទីមេត្រីលោកអ្នកនាងអាចតាមដានព័ត៌មានទាន់ហេតុការណ៍នឹងថ្មីៗពី VOA តាមបណ្ដាញសង្គម X VOA នៅមកជូនលោកអ្នកនាងនៅព័ត៌មានសំខាន់ៗជា video video ឯកសារ video ខ្លីៗកម្រងរូបភាព graphic ពន្យល់បទសម្ភាសន៍និងកិច្ចពិភាក្សាអំពីព្រឹត្តិការណ៍សំខាន់ៗដែលអាចទុកចិត្តបានអំពីប្រទេសកម្ពុជានិងប្រទេសផ្សេងៗក្នុងពិភពលោកសូមអលូណេតនាងចូលទៅកាន់ asayathan.x.com/VOA ខ្មែររួចចុចពាក្យ follow សូមអរគុណអង្គការសហប្រជាជាតិបានបញ្ជាក់ថាជនភៀសខ្លួនអ៊ុយក្រែននៅក្នុងឆ្នាំទី3នៃការឈ្លានពានពេញទំហឹងរបស់រុស្ស៊ីលើអ៊ុយក្រែនមានចំនួន 7.54 លាននាក់យោងតាមរបាយការណ៍ចុងក្រោយបំផុតរបស់អង្គការសហប្រជាជាតិជនភៀសខ្លួនទាំងនេះភាគច្រើនសង្ឃឹមថានឹងអាចត្រឡប់ទៅផ្ទះរបស់ពួកគេវិញនៅថ្ងៃណាមួយអ្នកស្រី Lesia Bakalets បាននិយាយជាមួយជនជាតិអ៊ុយក្រែនដែលបានត្រឡប់ទៅផ្ទះរបស់ពួកគេវិញនឹងរាយការណ៍អំពីរឿងនេះពីទីក្រុងគីវប្រទេសអ៊ុយក្រែនអ្នកនាងស្រីលក្ខណាជួនសេចក្តីប្រាយសម្រួលដូចតទៅកតាបមួយនឹងខោទឹកនោមមួយកញ្ចប់ជាអ្វីដែលអ្នកស្រី Daria Frichachina យកមកជាមួយពេលអ្នកស្រីចាក់ចេញពីទីក្រុងកំណត់ Mykolaiv នៃប្រទេសអ៊ុយក្រែននៅពេលសង្គ្រាមទើបចាប់ផ្ដើមកាលពីខែមីនាឆ្នាំ2022សាសាកូនស្រីអ្នកស្រីពេលនោះទើបអាយុ6ខែអ្នកស្រីថ្លែងថាខ្ញុំចង់នៅផ្ទះប៉ុន្តែរកកើតបានផ្ទុះនៅជាប់ផ្ទះយើង
បង្អួចយើងបានផ្ទុះឡើងវាគួរឲ្យខ្លាចណាស់ដូច្នេះយើងត្រូវភៀសខ្លួនអ្នកស្រី Frick Archina រួមជាមួយនឹងកូនស្រីនិងម្ដាយអ្នកស្រីបានទៅដល់អ៊ីតាលីវិហារនៅក្រុងស៊ីស៊ីលីបានផ្ដល់ជំរកដល់ពួកគេជាមួយឆ្នាំអ្នកស្រីថ្លែងថាពេលនោះខ្ញុំសង្ឃឹមថាសង្គ្រាមនឹងបញ្ចប់ក្នុងពេល2សប្ដាហ៍ប៉ុន្តែស្រុករបស់ខ្ញុំនៅជិតតំបន់ខឺសិនដែលត្រូវបានកាន់កាប់វាគួរឲ្យខ្លាចណាស់ប៉ុន្តែក្រោយពីតំបន់ខឺសិនត្រូវបានរំដោះនៅចុងឆ្នាំ2022ខ្ញុំបានត្រឡប់មកវិញអ្នកស្រី Frick Archina សារភាពថាការសម្រេចចិត្តត្រឡប់មកវិញគឺពិបាកណាស់ព្រោះក្រុងមីខូឡៃនៅតែជាទីក្រុងសមរភូមិមុខប៉ុន្តែអ្នកស្រីមានឆន្ទៈមោះមុតស្វាមីខ្ញុំជាមន្ត្រីយោធាគាត់ត្រូវបានគេកោះហៅភ្លាមភ្លាមតាំងពីព្រឹកពេលសង្គ្រាមចាប់ផ្ដើមខ្ញុំបារម្ភខ្លាចកូនស្រីខ្ញុំមិនស្គាល់ឪពុកយើងបានភៀសខ្លួនពេលនាងនៅតូចណាស់ហើយនាងបានធំឡើងដោយគ្មានឪពុកពេញមួយឆ្នាំ Sasha ឥឡូវចូលរៀនថ្នាក់មត្តេយ្យហើយគ្រូសានីស្វាមនឹងសំឡេងសឺរ៉ែនឥតឈប់ឈរអ្នកស្រី Frick Archina ធ្វើការនៅអង្គការមិនរកកម្រៃមួយដែលលើកដំកើងអ៊ុយក្រែនខាងត្បូងនិងរៀបចំពិធីបុណ្យវប្បធម៌នានាពេលយើងមកក្រុងមីកូឡាវិញខ្ញុំមានអារម្មណ៍ថាមានជីវិតម្ដងទៀតខ្ញុំដឹងថាគេត្រូវការខ្ញុំនៅទីនេះពេលការឈ្លានពានរបស់រុស្ស៊ីចាប់ផ្ដើមការភៀសខ្លួនទៅក្រៅប្រទេសមិនមែនជាជម្រើសសម្រាប់អ្នកស្រី Tatiana Mironichenko ទេក្រុង Ivan Kiev របស់អ្នកស្រីដែលស្ថិតនៅតំបន់ទីក្រុង Kiev ត្រូវបានកាន់កាប់ស្ទើរតែភ្លាមៗអ្នកស្រីថ្លែងថាវាជារយៈពេល36ថ្ងៃដ៏លំបាកទាំងផ្លូវចិត្តផងដែរយន្តហោះហោះកាត់ពីលើផ្ទះយើងស្ទើររាល់យប់ដើម្បីទម្លាក់គ្រាប់បែកលើក្រុង Kiev ដូច្នេះក្រៅរុស្ស៊ីឈប់កាន់កាប់ខ្ញុំសម្រេចចិត្តថាត្រូវទៅនៅក្រៅប្រទេសអ្នកស្រីយកកូនស្រីឈ្មោះ Ivanka ទៅប្រទេសបុលហ្គារីជាមួយដែលនៅទីនោះពួកគេស្នាក់នៅអស់6ខែខ្ញុំបានធ្វើការពីចម្ងាយឲ្យក្រុមហ៊ុនអ៊ុយក្រែនមួយប៉ុន្តែប្រាក់ខែមិនគ្រប់គ្រាន់សម្រាប់រស់នៅទីនោះទេខ្ញុំនៅម្នាក់ឯងមានកូនតូចហើយសាលាមត្តេយ្យក៏ពេញទៀតម្យ៉ាងវិញទៀត Ivanka តែនិយាយថានាងនឹកផ្ទះអ្នកស្រីមីនូនីឆេនកូថ្លែងថាខ្ញុំក៏នឹកផ្ទះដែរហើយតំបន់របស់យើងហាក់ស្ងប់ស្ងាត់វិញដូច្នេះយើងត្រឡប់មកវិញកាលពីរដូវស្លឹកឈើជ្រុះឆ្នាំមុនអ៊ីវ៉ង់កាកំពុងត្រៀមខ្លួនទៅរៀននៅរដូវស្លឹកឈើជ្រុះហើយនាងទើបតែសម្ដែងការរួមធំមួយម្ដាយរបស់នាងថាពួកគេសប្បាយចិត្តដែលបានមកផ្ទះវិញទោះសង្គ្រាមនៅបន្តក៏ដោយប៉ុន្មានសប្ដាហ៍ក្រោយយើងមកវិញមានការវាយប្រហាររ៉ុកែតដ៏ធំមួយប៉ុន្តែយើងមិនស្ដាយក្រោយត្រឡប់មកវិញទេព្រោះនៅផ្ទះរបស់យើងវាស្រួលចិត្តជាងស្ត្រីជាម្ដាយទាំងពីរនេះថ្លែងថាពួកគេនឹងមិនចេញពីផ្ទះរបស់ពួកគេម្ដងទៀតទេលុះត្រាតែការគំរាមកំហែងកាន់កាប់ដោយរុស្ស៊ីកើតឡើងម្ដងទៀតពីរដ្ឋធានី Washington ខ្ញុំស្រីលក្ខិណា VOA សួស្តីអស់លោកអ្នកនាងជាទីមេត្រីលោកអ្នកនាងអាចតាមដានព័ត៌មានទាន់ហេតុការណ៍នឹងថ្មីថ្មីពី VOA តាមបណ្ដាញសង្គម Instagram VOA នាំមកជូនលោកអ្នកនាងនៅព័ត៌មានសំខាន់សំខាន់ក្នុងទម្រង់នានារួមមានសេចក្តីរាយការណ៍ជា Video Video ឯកសារ Video Reel ខ្លីៗកម្រងរូបភាព Graphic ពន្យល់បទសម្ភាសន៍និងកិច្ចពិភាក្សាអំពីព្រឹត្តិការណ៍សំខាន់សំខាន់ដែលអាចទុកចិត្តបានអំពីប្រទេសកម្ពុជានិងប្រទេសផ្សេងផ្សេងក្នុងពិភពលោកសូមអ្នកនាងចូលទៅកាន់អាសយដ្ឋាន instagram.com/voa ខ្មែររួចចុចពាក្យ follow សូមអរគុណការជជែកដេញដោលគ្នាអំពីសិទ្ធិក្នុងការរំលូតកូនបានធ្វើឲ្យមានការបែងចែកនយោបាយអាមេរិកអស់រយៈពេលរាប់ទសវត្សរ៍មកហើយ
ក៏ប៉ុន្តែរយៈពេល2ឆ្នាំបន្ទាប់មកក្រោយពីតុលាការកំពូលអាមេរិកលុបចោលច្បាប់ Roe versus Wade ដែលអនុញ្ញាតឲ្យរដ្ឋទាំង50ជាអ្នកសម្រេចវិញទំព័រថ្មីមួយក៏បានបើកឡើងនោះគឺការជជែកដេញដោលគ្នាលើការពន្យាកំណើតអ្នកឆ្លើយឆ្លងព័ត៌មាននៅសភារបស់ VOA អ្នកស្រី Catherine Gibson រាយការណ៍អំពីការប្រជែងគ្នានៅឆ្នាំបោះឆ្នោតជុំវិញការពន្យាកំណើតនិងការមានគណៈដោយប្រើវិជាសាស្ត្រលោកសាយម៉ូនីជួនសេចក្តីប្រាយសម្រួលដូចតទៅអ្នកបោះឆ្នោតដែលបារម្ភអំពីសិទ្ធិរំលូតកូនដើរតួនាទីសំខាន់នៅក្នុងការនាំជ័យជំនះដល់អ្នកប្រជាធិបតេយ្យនៅក្នុងការបោះឆ្នោតពាក់កណ្ដាលអាណត្តិឆ្នាំ2022ឥឡូវនេះ2ឆ្នាំក្រោយមកបន្ទាប់ពីតុលាការកំពូលអាមេរិកលុបចោលសិទ្ធិរំលូតកូនអ្នកប្រជាធិបតេយ្យថាសិទ្ធិបង្កកំណើតអាចនឹងបាត់បង់ក្នុងការបោះឆ្នោតឆ្នាំ2024លោក Chuck Schumer មេដឹកនាំសម្លេងភាគច្រើននៃប្រសិទ្ធិថ្លែងថា We must confront the ugly truth យើងត្រូវតែទទួលស្គាល់នូវទុក្ខលំបាករបស់ស្ត្រីដែលឥឡូវនេះមានសេរីភាពតិចជាងកាលពីប៉ុន្មានឆ្នាំមុនអ្នកប្រជាធិបតេយ្យនាំយកច្បាប់ស្តីពីសិទ្ធិពញាកំណើតដាក់ឲ្យបោះឆ្នោតនៅប្រសិទ្ធិដោយអះអាងថាការទទួលបានការពញាកំណើតនៅទូទាំងប្រទេសរងការគំរាមកំហែងដោយអ្នកសាធារណរដ្ឋអ្នកស្រី Tammy Duckworth សមាជិកប្រសិទ្ធិខាងគណៈប្រជាធិបតេយ្យថ្លែងថាMany Republicans will say we're being overzealous and អ្នកសាធារណរដ្ឋនឹងថាយើងមានប្រតិកម្មហួសហេតុពេកនឹងថាគ្មានការគម្រាមកំហែងការពន្យាកំណត់ទេពួកគេក៏ថាយើងមានប្រតិកម្មជ្រុលពេលយើងថាអ្នកសាធារណរដ្ឋចង់លុបចោលសិទ្ធិរំលូតកូនហើយថាការមានគាត់ដោយវិជាសាស្ត្រនិងសិទ្ធិបង្កើតគ្រួសារតាមការចង់បានក៏ត្រូវបានគម្រាមកំហែងផងដែរតែច្បាប់នេះมันបានទទួលសម្លេងឆ្នោត60ដើម្បីបន្តទៅមុខទេអ្នកសាធារណរដ្ឋថាការការពារទាំងនេះអាចបង្ខំពលរដ្ឋអាមេរិកកាំងខ្លះឲ្យបំពេញជំនឿរបស់ខ្លួនដែលថាទម្រង់ខ្លះនៃការពន្យាកំណើតដូចនឹងការរំលូតកូនដែរលោក John Thun សមាជិកប្រសិទ្ធិខាងគណៈបក្សសាធារណរដ្ឋថ្លែងថា Apparently Americans are ពលរដ្ឋអាមេរិកមានសេរីភាពក្នុងការរស់នៅតាមជំនឿខាងសីលធម៌និងជំនឿសាសនាដ៏ជ្រាលជ្រៅរបស់ខ្លួននៅពេលពួកគេមិនខ្វែងគំនិតគ្នាជាមួយគោលជំហរនយោបាយរបស់បកប្រជាធិបតេយ្យបេក្ខជនប្រធានធិបតីខាងបក្សសាធារណរដ្ឋលោក Donald Trump បានប្រកាសជាសាធារណៈកាលពីពេលថ្មីៗនេះថាលោកនឹងមិនគាំទ្រការហាមឃាត់ការពន្យាកំណើតទេបន្ទាប់ពីអត្ថាធិប្បាយកាលពីមុនរបស់លោកទំនងជាខុសពីនេះសមាជិកប្រសិទ្ធិខាងគណៈបក្សសាធារណរដ្ឋបានដាក់សេចក្តីព្រាងច្បាប់របស់ខ្លួនដើម្បីពង្រីកការរដ្ឋបတ်ការពន្យាកំណើតដោយថាបកប្រជាធិបតេយ្យកំពុងលេងនយោបាយក្នុងឆ្នាំបោះឆ្នោតអ្នកស្រី Johnny Earst សមាជិកប្រសិទ្ធិខាងគណៈបក្សសាធារណរដ្ឋថ្លែងថា From the Senate to the White House Democrats ពីប្រសិទ្ធិដល់សេដ្ឋវិមានបកប្រជាធិបតេយ្យគ្មានអ្វីធ្វើទេគ្មានរបៀបវិរៈដែលត្រូវនឹងគំនិតពលរដ្ឋអាមេរិកទេផ្ទុយទៅវិញពួកគេកំពុងយកនយោបាយទៅបន្លាចពលរដ្ឋអ្នកបោះឆ្នោតដែលថាពួកគេនឹងជ្រើសរើសតែបេក្ខជនម្នាក់សម្រាប់តំណែងធំដែលមានទស្សនៈដូចគ្នាលើការរំលូតកូនកើនដល់អត្រាខ្ពស់គឺ 32% នៅក្នុងការស្ទង់មតិរបស់អង្គការ Gallup កិច្ចប្រឹងប្រែងថ្នាក់រដ្ឋដើម្បីការពារការរំលូតកូនការពន្យាកំណើតនិងការមានគួរតាមវិទ្យាសាស្ត្រអាចដើរតួនាទីសំខាន់ក្នុងការធ្វើឲ្យមានអ្នកប្រជាធិបតេយ្យចេញទៅបោះឆ្នោតច្រើនអ្នកស្រី Amy Daisy នាយិកាប្រតិបត្តិនៃវិទ្យាស្ថានគោលនយោបាយនិងនយោបាយនៃសាកលវិទ្យាល័យ American ថ្លែងថាYou're seeing him in various states where there, you know, it's access. នៅតាមរដ្ឋមួយចំនួនមានការរដ្ឋបတ်ការទទួលបានសេវារំលូតកូន។នេះមិនមែនជាអ្វីដែលពលរដ្ឋសម្រាប់ក្នុងនាមជាមន្ត្រីជាប់ឆ្នោតនោះទេ។នេះជាអារម្មណ៍សាធារណជនហើយពលរដ្ឋចង់សម្រេចរឿងនេះដោយខ្លួនឯង។
យុទ្ធនាការលោក Biden យកសិទ្ធិបង្កកំណើតជាអធិភាពចម្បងដោយអ្នកស្រី Kamala Harris ក្លាយជាអនុប្រធានាធិបតីទី1ដែលបានធ្វើទស្សនកិច្ចនៅគ្លីនិករំលូតកូនមួយកាលពីដើមឆ្នាំនេះសម្រាប់អ្នកស្រី Catherine Gibson ពីរដ្ឋធានី Washington ខ្ញុំសាយមូនី VOA ប្រិយមិត្ត VOA ជាទីមេត្រី VOA ខេមរៈភាសាទើបបានបង្កើតទំព័ររបស់ខ្លួននៅលើបណ្ដាញសង្គម Telegram ដែលនាំមកជូនលោកអ្នកនៅព័ត៌មានសំខាន់ៗនិងថ្មីៗបំផុតអំពីប្រទេសកម្ពុជាអំពីសហរដ្ឋអាមេរិកនិងព័ត៌មានអន្តរជាតិនានាក្នុងពិភពលោកសូមលោកអ្នកចូលទៅកាន់អាស័យដ្ឋាន t.me/voa ខ្មែររួចចុចពាក្យ Join សូមអរគុណផ្សាយរបស់ VOA នៅវេលាយប់នេះចប់តែត្រឹមនេះក៏ប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័ររបស់យើងដែលមានអាសយដ្ឋានខ្មែរ .voanews.com សូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានជាតិនិងអន្តរជាតិរបស់ VOA នៅក្នុងការផ្សាយបន្តផ្ទាល់របស់យើងខ្ញុំនៅព្រឹកស្អែកទៀតពីម៉ោង5ដល់ម៉ោង 5:30 នាទីតាមរលកវិទ្យុ 31.49 ម៉ែត្រត្រូវនឹងកម្រិត 9320 5915និង 1575 kHz សំឡេងនាងប្រកបដោយសេចក្តីសុខនិងសុភមង្គលគ្រប់ប្រការរាត្រីសួស្តី This program has come to you from the Voice of America, Washington.